ថ្ងៃទី15ខែកក្កដាកម្លាំងកងទ័ពជើងអាកាសបានបន្តយុទ្ធនាការចាក់វ៉ាក់សាំងចាប់ការពារកូវីដ-19ជូនប្រជាពលរដ្ឋកម្មករកម្មការនីនិងនាយោជិតនៃនិងប្រគេនព្រះសង្ឃស្ថិតនៅក្នុងឃុំបឹងត្រែងខាងត្បូងឃុំជើងគួនឃុំរវៀងឃុំស្លានិងឃុំសំរោងស្រុកសំរោងខេត្តតាកែវក្នុងនោះទី2ជាបន្តទៀត ក្នុងប្រតិបត្តិការនេះក្រុមគ្រូពេទ្យតបជើងអាកាសនិងក្រុមការងារបានទទួលខុសត្រូវចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនៅស្រុកសំរោងនៅសល់5គោដៅយោងតាមរបាយការណ៍ពីក្រុមការងារកងទ័ពជើងអាកាសកាលពីថ្ងៃទី15ខែកក្កដាក្រុមគ្រូពេទ្យកងទ័ពជើងអាកាសចាក់វ៉ាក់សាំងការពារកូវីដ-19នៅដូសទី2ប្រភេទស៊ីណូវ៉ាក់ប្រគេនព្រះសង្ឃនិងជូនបងប្អូនប្រជាពលរដ្ឋស្ថិតនៅក្នុងឃុំជើងគួនឃុំស្លានិងឃុំសំរោងស្រុកសំរោងខេត្
Knong Pescacam, Giabrota Sahni, come lang gong top jing a cap, bans a hat guy and chit snut jimmy come lang in your toe, mullet hand. Ban at no what doing a deep hit a cake ban young mung, mat bump pot pee, promote or tapi ban, then within a can near pee, grosuns of capi bar, be say within a cap, bake up pee, bake gum, ban your kit took that damp dan, then peanut sock a peep talk, loon jing, manette, damp boy apricot ha, jing group canier, come in took me rook covet up from moon, moon pet bumping gang ye, then cry pet bumping gang ye. No time called dining mini moy, diaprakani, good and base of a peep jing tall pong, high cause you catch your room, cut but like catch him long way rope, dog catch the honey, be manumanet, the manumanet, knows the hackum, jing pong die. From jing chum the mock near the penny to keep from gang here, chat about some, maybe kick out hand, don't put your cat from your poor camera woman. The mean I don't need don't say something lamb. I can't make you got on. Nâng kia mê bình kia cao phụ tổ Rôm tiàng ai đom đom thân ấy ai Mê bình kia cao đồ ông cung bình ý Nâng ai đom đom thân ấy ai Mê bình kia cao đồ ông dân sạc khá Kia bởi thiên nâng ở nụ bởi thiên Đáp rôm cổng ca nghe chạy vào sang Kia cao tham công tốt chàng ca Thời đại miên thiệt cách kia chẩm bóng Cho chạy vào sang chun bởi kia phô ruột Thời tu tiên bởi tế ជាពិសេសគឺចំពោះតំបន់ដែលកំពុងប្រឈមខ្លាំងជាមួយនឹងការរាតត្បាតនៃជំងឺ ហើយក្រុមការងាររបស់យើងខ្ញុំទាំងអស់ដែលចុះមកពេលនេះគឺបន្ទាប់ពីបានបញ្ចប់បេសកកម្មយ៉ាងជោគជ័យនៅជំហានទី1នៅក្នុងខណ្ឌអង្គរនៃជំនាញទំពេញហើយក្នុងពេលនេះគឺបានទទួលបទបញ្ជាថ្មីចុះបេសកកម្មចាក់ប្រកាសជូនប្រជាពលរដ្ឋក្នុងស្រុកសំរោងខេត្តតាកែវយើងនេះចំនួន 9ក៏ทําการนี้สรุปประมาณจะเกือบ 70,000,000 ហើយតាមផែនការគឺរៀបខ្ញុំទាំងអស់គ្នានឹងមកចាក់ដុះទី1នឹងដុះទី2នឹងក្នុងស្រុកសំរោងនេះគឺចាប់ពីថ្ងៃទី 22ខែមិថុនាដល់ថ្ងៃទី 18 ខែកក្កដានាមទី 2021 ហើយក្នុងថ្ងៃនេះដែរគឺជាថ្ងៃចុងបញ្ចប់ដែលយើងខ្ញុំបានចុះក្នុងក្រុមជើងគួនដែលជាក្រុមទី 3នេះជាថ្ងៃទី 4ដែលជាថ្ងៃបញ្ចប់ដែលទទួលបានលទ្ធផល យ៉ាងជោគជ័យយ៉ាងរលូនយ៉ាងជោគជ័យបានចិត្តនឹងបញ្ចប់ផែនការនេះក្នុងថ្ងៃនេះតែម្ដងបាទសូមអរគុណគឺឲ្យក្រុមសុខាភិបាលកងតបជើងអាកាសចុះមកជួយចាក់វ៉ាក់សាំងនៅខេត្តដង្កោនៅស្រុកសំរោងនេះហើយក៏ផ្នែកសុខាភិបាល ហើយក៏រៀបចំសម្រាប់ស្នប់ដល់ជាប្រជាពលរដ្ឋទូទៅដែលគាត់មកចុះចាក់វ៉ាក់សាំងក៏ឃើញគាត់មកចុះចាក់
ច្រើនក៏ត្រូវអរចំពោះបងប្អូនវិជីវរដ្ឋនៅក្នុងស្រុកសំរោងនេះជាសារចុងក្រោយសូមផ្ញើសារនេះដល់វិជីវរដ្ឋទូទាំងប្រទេសសូមកុំភ្លេចត្រូវការពារអនាម័យខ្លួនប្រាណឲ្យបានជាប់ជួន3កុំ3ការពាររបស់រដ្ឋាភិបាលនិងក្រសួងសុខាភិបាលសូមអរគុណ។